តាក់ទងដល់ប្រវត្តិដែលបានប្រែក្លាយឈ្មោះភ្នំគិរីវង្គតមកជាភ្នំស្ដេចស៊ីដោះខាងលើនេះបើយោងតាមឯកសារចងក្រងដោយមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តកំពង់ឆ្នាំងក៏ដូចជាការនិទានតគ្នានៅក្នុងស្រុកជលគិរីបានលើកឡើងថាកាលពីដើមឡើយមានស្ដេចមួយអង្គព្រះនាមព្រះពោធិសោមបានភៀសខ្លួនពីអង្គរវត្តមកលាក់ខ្លួននៅលើភ្នំគិរីវង្គតក្នុងស្រុកជុំគិរីនេះកាលនោះព្រះអង្គបានកេណ្ឌប្រជាពលរដ្ឋដែលរស់នៅក្នុងភូមិនេះឲ្យជីកដីរូងមួយចំនួននៅលើភ្នំដើម្បីសាងសង់ប្រាសាទពីលើរូងទាំងពីរនេះដើម្បីព្រះអង្គលាក់ខ្លួនដោយរូងប្រាសាទខាងកើតមានឈ្មោះថាប្រាសាទប្រុសនិងរូងប្រាសាទខាងលិចមានឈ្មោះថាប្រាសាទស្រីស្ដេចព្រះពោធិសោមមានព្រានព្រៃម្នាក់មានឈ្មោះថាស៊ីកាជាអ្នកបរបាញ់សត្វព្រៃយកសាច់ធ្វើជាព្រះក្រយ៉ាថ្វាយស្ដេចសោយជារៀងរាល់ថ្ងៃដោយពុំដែលអខានម្ដងណាឡើយនៅថ្ងៃមួយនោះនៅពេលដែលព្រានព្រៃបាញ់សត្វបានមួយក្បាលទុកប្រហែត្រូវឆ្កែស៊ីអស់យកទៅបាត់ពេលនោះព្រានព្រៃឈ្មោះស៊ីកាក៏ភ័យខ្លាចមានទោសក៏ចេញបរបាញ់សត្វមួយសាទៀតតែរកសត្វបាញ់មិនបានតតែសោះហើយក៏បានប្រទះឃើញសពស្ត្រីក្រមុំម្នាក់ដែលទើបនឹងស្លាប់ហើយត្រូវបានសត្វសាហាវនៅក្នុងព្រៃខំហែកស៊ីស្ទើរតែគ្មានសល់កាលនោះព្រានព្រៃសម្លឹងឃើញត្រង់សុដន់សពស្រីនោះនៅមានសាច់ល្អព្រានក៏សម្រេចចិត្តជាកន្សោមដោះរបស់សពស្ត្រីនោះយកទៅធ្វើជាព្រះក្រយ៉ាដើម្បីថ្វាយស្ដេចសោយតែម្ដងស្ដេចក្រោយពីបានសោយព្រះក្រយ៉ានោះហើយក៏មានអារម្មណ៍ងឿងឆ្ងល់ថាវាជាសាច់អ្វីហើយហេតុអ្វីបានមានរសជាតិឆ្ងាញ់ខុសប្លែកម្ល៉េះហើយទ្រង់ក៏បានសួរទៅកាន់ព្រានព្រៃស៊ីកានោះថាតើសាច់សត្វនេះជាសាច់អ្វីបានជាមានរសជាតិឆ្ងាញ់ខុសប្លែកពីសាច់សត្វសពដងខណៈនោះព្រានព្រៃមិនហ៊ានទូថ្វាយការពិតទេដោយគិតថាបើខ្លួនទូការពិតទៅទ្រង់នឹងយកទោសខ្លួនដាក់ជាក់ជាអខានឡើយដោយសារព្រានព្រៃស៊ីកាមិនព្រមឆ្លើយតបតាមត្រង់ស្ដេចក៏ខ្ញាល់បញ្ជាពេជ្រឃាតយកស៊ីកាទៅសម្លាប់ចោលប៉ុន្តែរៀបនឹងសម្លាប់ស្ដេចបានសួរជាលើកចុងក្រោយម្ដងទៀតបើឆ្លើយត្រង់នឹងរួចខ្លួនទើបព្រានស៊ីកាទូថ្វាយការពិតពីដើមដល់ចប់ស្ដេចព្រះពោធិសោមបានដឹងការពិតហើយក៏បញ្ជាឲ្យដោះលែងព្រានស៊ីកាដោយប្រាប់ថាបើថ្ងៃក្រោយបាញ់សត្វព្រៃមិនបានសូមចាប់កូនក្រមុំជាយកសាច់ដោះមកធ្វើជាព្រះក្រយ៉ាឲ្យយើងសោយចាប់តាំងពីពេលនេះមកនៅពេលដែលព្រានដើររកបបបាញ់សត្វពុំបានក៏នាំអាមាត្យចុះពីលើភ្នំទៅចាប់មនុស្សស្រីនៅច្រកមួយដែលជាច្រករបស់ប្រជាពលរដ្ឋដើរឡើងលើភ្នំដើម្បីជីកដំឡូងដើម្បីឆ្កៀយកដោះធ្វើជាព្រះក្រយ៉ាថ្វាយស្ដេចសោយសពថ្ងៃនេះប្រជាពលរដ្ឋបាននាំគ្នាហៅច្រកនោះថាអ្នកតាច្រកចាប់តាំងពីពេលនោះមកមនុស្សស្រីដែលរស់នៅក្នុងភូមិនេះចេះតែស្លាប់ជារៀងរាល់ថ្ងៃរហូតដល់ស្ងាត់មនុស្សអស់ពីភូមិថ្ងៃមួយមានចាស់ព្រឹទ្ធាចារ្យ4នាក់ដែលរស់នៅក្នុងភូមិព្រៃគ្រីបាននាំគ្នាទៅប្តឹងស្ដេចផែនដី
ដែលគង់នៅអង្គរវត្តថាតើឲ្យខ្ញុំករុណាធ្វើយ៉ាងដូចម្ដេចបើព្រះពោធិសោមព្រះអង្គបានបញ្ជាឲ្យពួកព្រាននិងអាមាត្យចាប់ស្ត្រីដែលរស់នៅក្នុងភូមិសម្រាប់វះយកកន្សោមដោះយកទៅធ្វើព្រះក្រយាជារៀងរាល់ថ្ងៃបែបនេះក្រោយពីបានស្ដាប់ការទូលថ្វាយរបស់ចាស់ព្រឹទ្ធាចារ្យទាំង4រួចមកស្ដេចផែនដីក៏បានត្រាស់បង្ជាឲ្យចាស់ព្រឹទ្ធាចារ្យប្រើល្បិចដោយនាំប្រជាពលរដ្ឋនៅសល់នាំគ្នាជីករណ្ដៅឲ្យជ្រៅហើយថែមទាំងធ្វើកន្លឹះយន្តដាក់នៅក្នុងរន្ធនោះបន្ទាប់មកនាំគ្នាទៅយាងព្រះពោធិសោមនោះឲ្យមកមើលការឆ្វេងច្រៀងរាំកំសាន្តរបស់ប្រជាពលរដ្ឋព្រមទាំងមានការអមដំណើរដោយមានពួកពីលាននិងសេនាអាមាត្យជាច្រើនអ្នកបន្ទាប់មកពួកប្រជាពលរដ្ឋក៏នាំគ្នាចុចកន្លឹះយន្តនោះដើម្បីទម្លាក់ស្ដេចអង្គនោះចូលទៅក្នុងរណ្ដៅព្រមទាំងទម្លាក់ដុំថ្មតូចធំជាច្រើនចូលទៅក្នុងរណ្ដៅនោះទៀតផងហើយស្ដេចព្រះពោធិសោមក៏បានសុគតនៅក្នុងរណ្ដៅកន្លឹះយន្តនោះទៅក្រោយពីស្ដេចព្រះពោធិសោមបានសុគតទៅប្រជាពលរដ្ឋក៏បានរស់នៅសុខសេនខ្សា